โอเคតោះសួស្តីមិត្តភក្តិទាំងអស់គ្នាសួស្តីទៅកាន់ Pro ឯណោះស្ីទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើវីដេអូចាប់ skin ក៏ដូចជាធ្វើការ upgrade ហើយក៏មកបញ្ចូលខ្លះខ្លះចឹងណាហើយតើតងមួយ Evo Fan បាទហ្នឹងហើយ Evo Fan ហ្នឹងគឺអ្នកទាំងអស់គ្នាអត់តន់យល់វាហ្នឹងអាចនឹងធ្វើទៅអត់ត្រូវចឹងណាហ្នឹងហើយសម្រាប់ការធ្វើនេះគឺខ្ញុំ recommend ចាប់ពីកំភ្លើង level 1ទៅដល់ level 3 level 4ហ្នឹងហើយតែបើសិនជាគ្នាយើងដល់ level 5ហើយនេះយើងមិនអាចធ្វើទេបាទខ្ញុំអត់ recommend ធ្វើទេបើធ្វើក៏ធ្វើទៅប៉ុន្តែទទួលហៅថាហ៊ានស៊ីហ៊ានសងមកខ្លួនឯងមានន័យថាបើសិនយើងអាប់ប៉ុណ្ណឹងបើសិនជាភាគរយ fail វាមានច្រើនគឺយើងនឹងអាចនឹងធ្លាក់មក level ឧទាហរណ៍ថាឥឡូវបើខ្ញុំមាន level 5អញ្ចឹងខ្ញុំដាក់ហ្នឹងវាមានភាគរយ20%ក្នុងការ degrade មកវិញធ្លាក់មកវិញគឺយើងនឹងចុចទៅអាចនឹងធ្លាក់មក level 4វិញអញ្ចឹងគឺខ្ញុំឲ្យធ្វើតាម level 3 level 4ហ្នឹងទៅបានហើយឧទាហរណ៍ថាឥឡូវខ្ញុំមាន level 1ហើយនេះកំភ្លើងខ្ញុំ level 1អញ្ចឹងខ្ញុំចង់ឡើង level 2យើងធ្វើចឹងទៅប៉ុន្តែដល់កំភ្លើងយើងដល់មាន level 2ចង់ធ្វើ level 3វាចាប់ដើមមានភាគរយធ្លាក់អីបាទគឺធ្លាក់ 5% អញ្ចឹងណាប៉ុន្តែ 5% វាអត់ជាបញ្ហាអីទេ level 2ឡើង level 3ហ្នឹងហើយដល់ពេល level 3ឡើងទៅ level 4មានភាគរយរៀងច្រើនទៀត 10% ដែរណាឃើញទេ level 3ទៅ level 4អញ្ចឹងគឺកន្លែងហ្នឹងវាអាចហានិភ័យដែរកុំឃើញ 10% ថាអត់អីបាទអញនឹងចូលអសយអញ្ចឹងណាហើយបើសិនជា level 4ទៅដល់ level 5បាទនេះឃើញទេ level 4ទៅ level 5មានភាគរយធ្លាក់រហូតដល់ 15% ណាអញ្ចឹងគឺឲ្យភាគរយជោគជ័យ 20% ហ្នឹងឯងអញ្ចឹងយើងប៉ុន្តែភាគរយដែលគេហៅថា retain មក retain ហ្នឹងមានថាភាគរយដែលរក្សានៅដដែលហ្នឹងក៏មាន 65% ដែរនេះថាវាអត់ធ្លាក់ឬក៏វាអត់ឡើងហ្នឹងឯងវាប៉ុណ្ណឹងណាโอเคអញ្ចឹងអានេះគឺកតាគេនេះគឺវាសំខាន់ណាស់បើអានឹងវាច្រើនជុំការអាប់ទៅវាអត់ឡើងដែរโอเคអញ្ចឹងគឺយើងមើលទៅតែយ៉ាងណាកុំឲ្យវាអត់ឡើងធ្លាក់មកក្រុមវិញហ្នឹងហើយតោះឥឡូវនេះគឺខ្ញុំអត់ទាន់មានអីដែរខ្ញុំក៏ចង់មកធ្វើការមកចាប់នៅកំភ្លើងខ្លះខ្លះដែលខ្ញុំអត់ទាន់មានជាមួយនឹង hero របស់ខ្ញុំដែលខ្ញុំចង់បានស្នប់ក៏ដូចជាចង់បាននៅកំភ្លើងបីនេះដែរអញ្ចឹងណាហើយនឹងធ្វើការ level ជូនអ្នកទាំងអស់គ្នាអញ្ចឹងតោះឥឡូវនេះកុំឲ្យខាត់ពេលយូរខ្ញុំក៏អត់ទាន់មានពេចធ្វើការ top up demon ទៀតបាទហ្នឹងហើយតោះយើង Beta Store គឺជា website top up demon ដែលមានទំនុកចិត្តខ្ពស់ជ្រើសរើសហ្គេមតែលោកអ្នកចង់ top up បញ្ចូល ID របស់អ្នកឆែក ID ដើម្បីបញ្ជាក់ឈ្មោះជ្រើសរើស demon ដែលលោកអ្នកចង់ top up ទូទាត់ប្រាក់តាមរយៈ ABA ឬ KHQR ប្រសិនបើរង់ចាំ10នាទីមិនទាន់ឃើញ demon សូមកុំបារម្ភតេតងទៅកាន់ភ្នាក់ងារដែលមាននៅក្នុង website ដើម្បីក្រុមការងារដោះស្រាយជូនលោកអ្នកអូខេបាទផ្លាប់មកហើយយោហើយមកអូខេខ្ញុំដាក់មិញម៉ានដងនេះ3 4ដងដែរចាំមើលសិនមកមកទីតហើយបាទលុបអូខេអូខេអូខេតោះយើងបានណាប៉ុណ្ណឹងមិនដែរបើប៉ុណ្ណឹងតោះឥឡូវយើងនឹងធ្វើការចាប់អវ៉ាន់សិនហ្នឹងហើយដល់មកដឹងប៉ុណ្ណឹងបានអីខ្លះទេចឹងក៏យើងនឹងធ្វើការសងសំណាងសិនទៅហើយរឿងអាប់ level ហ្នឹងក៏អត់ដឹងថាអាប់បានប៉ុន្មានដែរព្រោះសំខាន់អវ៉ាន់នៅក្នុងនេះរឿងថ្លៃដែរសំខាន់យើងចង់បានរបស់ដែលយើងចង់បានណានេះដូចអាពីនេះសំខាន់ជាងគេបាទនេះយើងមិនចាប់ហើយណាតោះ let's go យើងបាទបាទចំស្អីចេះអូយបាហេងមែនតែនអាយ៉ាបាទខប់សេរីសុំអានឹងបានអានឹងមកបាទអានឹងក៏បានណាស្មប់នឹងវារៀងខ្លាំងដែរបាទអេហប់បាទចំមួយស្អាតមែនតើតោះសុំអានេះមួយទៀតមកទៅយើងយើងអេចូលអានោះមួយទៀតមក The Best Brown តោះម៉ាននេះទុក up level អូខេទៅខ្វះស្កាមួយទៀតឯងតែស្កាខ្ញុំមានអាស្កានោះមួយដែររៀងខ្លាំងដែរខ្ញុំចង់មកស្នាប់ទេព្រោះថ្ងៃវាអត់ស្នាប់ណាយ៉ាចំឡៃដែរដែរបាទញឹកសិកចេះអេទៅចឹងសុំស្កាមួយមកស្កាមួយមកអូហូហូណៃមែនដែរបាទសុំបានសុំបានមកប៉ុណ្ណឹងបានណាថុំសុនខ្ញុំមិនសូវចាប់អារម្មណ៍វាថុំសុនណាហ្នឹងហើយចាំមើលមានឱកាស
ពួកខ្ញុំត្រូវការអាប់ level ហើយមួយទៀតនេះយើងចង់ recommend ទៅកាន់ fan ដែរសម្រាប់អ្នកដែលគាត់មកមកដូចខ្ញុំនិយាយចឹងក៏ភ្លើងណាសុំនិយាយកន្លែងហ្នឹងបន្តិចក៏ភ្លើងណាបើសិនជាគ្នាយើង level ច្រើនណាចាប់ពី level 7ទៅគឺរៀងមិនថាចាប់ពី level អាចដល់ level 7គឺរៀងបាក់បាញ់បន្តិចអញ្ចឹងបើសិនជាគ្នាយើងអាចធំ level 5 6ហ្នឹងគឺបានហើយបាទបាញ់គេឈឺហើយបាទបើខ្ញុំចង់និយាយថាបើសិន level 6វាគ្រប់ ability របស់វាគឺបាញ់គេបានហើយដូចស្កាកាចំនួនខ្ញុំលេងអញ្ចឹងបាទគឺ up level ធំ level 6គឺបាញ់គេត្រង់ហើយបាញ់ចូលតែក្បាលតែឡើងដល់ level 7បាយគ្រប់មែនតើស្កាក៏អញ្ចឹងដែរ level 6បាញ់ត្រង់ហើយត្រង់បាទតោះឥឡូវខ្ញុំបាន2ហើយឥឡូវយើងធ្វើការ up level ឲ្យអ្នកទាំងគ្នាមើលណាឥឡូវយើងមាន level 1អញ្ចឹងឃើញទេវាអត់មានអីត្រូវធ្លាក់អានេះដល់ចុចបានទេចុចភ្លឹបចុចភ្លឹបហើយបាទអស់100ពេចមក level 2ហើយប្រហែល50ពេចអឥឡូវចុចមើលបើបានលឹបអេបឺអត់ទៅដឹងណែឃើញទេស្កាធ្វើ level 2បាទឃើញទេងាយងាយបាទលឿនបន្ទាប់មក level 2យើងមានភាគរយដែរគេហៅថាភាគរយធ្លាក់ហ្នឹងហើយ 5% អញ្ចឹងយើងមានឱកាសឡើង level 3ប្រហែល 35% តោះនេះគេប្រាប់យើងគេថាខោសិនហ្នឹងមានថាប្រុងប្រយ័ត្នណាហ្នឹងហ្នឹងហើយ 5% អាចនឹងធ្លាក់អញ្ចឹងឡើយយើងមើលសិនជោគជ័យអត់បាទឌឺណែជោគជ័យបាទជោគជ័យបាន level 3ហើយបាទអញ្ចឹងចាប់តាមឡើងភាគរយហ្នឹងបាទភាគរយធ្លាក់វិញណាហ្នឹងហើយចាប់តាមឡើងភាគរយធ្លាក់វិញហើយ 10% ណាឡើង 10% ហើយតោះយើងទៅទៀតគេមើលឡើង level 4អត់បាទបាទ level 4ឃើញហ្នឹងរបៀបអាប់ដូចខ្ញុំចង់ប្រាប់ថាបើអ្នកទាំងគ្នាមាន level 1 2 3 4អាហ្នឹងអត់អីទេណាតើអ្នកទាំងគ្នាមាន level កាន់តែធំគឺយ៉ាងបែបអញ្ចឹងយើងទៅអាប់អីផ្សេងសិនឥឡូវខ្ញុំអាប់ស្នប់មកខ្ញុំវិញបាទយើងជើងបឆោតបឆោតវាទៅអានេះអស់150ពេជ្របាទឃើញទេ fail ហើយឃើញទេយើងមក fail fail level 1ណាវិញនេះឃើញទេអាភាគរយ0សោះហ្នឹងណាហ្នឹងហើយហេញ៉ៃបាទតែនេះវាគេហៅ retain ទេវាវាមិនឌីក្រេតទេអូខេឡើងអត់បាទ level 2អូខេទៅទៀតយើងលឺសម្លេងអូលឺសម្លេងហ្នឹងជាប់ copy ស្អីអត់ទេសម្បើកលេងលេងតោះហើយវាវិញញាក់សាច់បាទតោះឡើយយើង level 2ចូល level 3បាទតោះសុំវារត់ចាក់ 5% សុំអាសុំមកជោគជ័យមក level 3មកបើអូ level 3មិនណៃតោះ level 3ខ្ញុំថាអានម្ដងនេះអាចនឹងធ្លាក់បាទ 10% ដែរខ្ញុំចង់គេហៅថាបាយដានវាតិចតែនេះ level 2នឹងបាញ់ត្រង់ណាបាទនេះនិយាយទៅនេះអានេះខ្ញុំអត់ចង់អាប់វាទេនិយាយត្រង់ទៅ level 2នេះបាញ់សាហាវណាស់ខ្ញុំសុំនិយាយចឹងហ្មងខ្ញុំអត់អាប់ទេខ្ញុំតែអាប់ខ្ញុំខកខ្លួនឡើយហើយ level 2នេះបាញ់សាហាវណាស់អ្នកទាំងអស់គ្នាមើលវីដេអូខ្ញុំទៅខ្ញុំអត់អាប់ទេតែកំភ្លើងណាបាញ់សាហាវខ្ញុំមិនអាប់ទេអានេះអាប់ចូលយក level 2បាញ់អានេះនឹងខ្ញុំអាប់យកធំ level 4ដល់ឥឡូវយើងកញ្ញាឲ្យនេះ1 2នេះនេះចូល level 4ចុះនេះក៏ត្រូវ level 4ដល់2ហ្នឹងបើថា fail fail នេះហ្មងទៅបាទតោះយើង let's go អឺ level 4មកវ៉ា drop grade fail អត់អីទេនេះវា retain ទេនេះយើងវាអត់ degrade ទេវាឡើង level 3តរ៉ែណាអូខេតោះទៅមកទៀតឥឡូវ fail ដាក់នេះមកតោះអោះអានេះដល់ជោគជ័យបាទជោគជ័យអា heaven មក retain អត់អីទេអត់ធ្លាក់មកតើមកទេមកឌីក្រេតបានណាបានជួយចៃមកអឺ level 4ខ្ញុំខ្លាចជាងគេ level 5 6ហ្នឹងហ្មងបាទគេមែនតែមានអីធ្វើចឹងល្អដែរបាទបើគ្នាយើងណាអត់មាន level ដូចខ្ញុំចឹងល្អតែតើគ្នាយើងមាន level ហ៎បាទឥឡូវយើងអីគេទេអូអានេះអា level 4ឡើង5ឯងរយវាធ្លាក់ច្រើនអស់300ពេជ្រតាយក level 5មួយអមឲ្យ MP40 មួយមើលមក MP40 សុំ level 5មកជោគជ័យមកណៃកុំឲ្យ degrade បានណៃអ៊ឺអ៊ុយអ៊ុយបាន level 5មកអ៊ូសុបាយតើប៉ុន្តែខកអស់លុយណែ
ហ្នឹងហើយអត់ទេបើយើងល្បែតូចតូចធ្វើអត់សូវភ័យខ្លាចតែគ្នាល្បែ6អី7អីហ្នឹងតើ6អីហ្នឹងឡើងត្រូវស្បៃហ៎តោះអានេះខ្ញុំអត់អាមទេណាខ្ញុំអត់អាមទេហ្នឹងបាញ់ប៉ុណ្ណឹងស្រួលហើយបាទយូរភីហ្នឹងអានេះសុំល្បែ5មកលោកស្កាយើងហ៎ល្បែ4ល្បែ5ម៉ានណាបាញ់ល្បែ4ល្បែ5ម៉ានណាអាប់យកសុំ5 5ម៉ានណាសុំល្បែ5មកឥឡូវខ្ញុំនឹងដេញពីដេញពីនេះទៅថាតាល្បែ4របស់ខ្ញុំទាំងនេះនឹងវាអាចឡើង5មកបើអំពីសានេះវាបាក់តិចឥឡូវចុចចុចដេញនេះទៅឥឡូវយើងចេះខ្ញុំដូចជាមានអាអំពីសាអូខ្ញុំមានអំពីសាល្បែ8អូវាដាក់បញ្ចូលក្នុងហ្នឹងតោះឥឡូវខ្ញុំបដិញអានេះទៅមកសុំល្បែ4មកបើល្បែ4เออันไหนอันนี้มาเตียนส้มระเบียบ5ประมาณดีเกรดนะเอ้ยดีเกรดมาเลยมาระเบียบ3ไปบัดอ่ะคิดถ้ากลมลบล้นนะเอ้ยไปๆจับบัดอ่ะเอ้ยมาไอ้ตัวดีเกรดเตียเต้ามามาวุบបែបមកស្កាអឺអត់ហើយកុំឲ្យវាឌីក្រេតបានណាលីលបែប6អូអត់ទេនឹង5សិនណាបាទស្ដាយវាដាក់បថយមកជើងឥឡូវបើវា fail អស់ច្រើនណាបែប4មកវិញឥឡូវហើយអញស្កានឹងឥឡូវដាក់ស្កានឹងឥឡូវស្នាប់ស្នាប់មកវិញយើងទៀមទៀមស្នាប់យើងត្រឡប់មកលើឲ្យ4វិញចឹងមកអត់បានអស់ពេជ្របាទអូ3 400បាទអស់ពេជ្របាទចប់សិនបាទតោះដាក់ពេជ្រមួយសិនចាំតិចថាដៃឲ្យខ្ញុំដាក់តាមនេះលឿននេះខ្ញុំចូល website ឲ្យស្រាប់ហើយអោះលឹបអូខេទៀតមែនទេកាបានកែនកែនឃ្លៀវាមួយសិនមកសុំល្បែ4វិញមកសុំល្បែ4 yes បានល្បែ4វិញយកល្បែ5 5ទេតើបថយមកសាទេមកវាបានល្បែ5មួយមកว้าวไหลอาไปยอลแบบ6มาโอเคสิลอยได้นะมาปราบอ่ะออฟรอแถมเอาเนี่ยเนี่ยว่ะเนี่ยอันนี้จะทะลักสไปว่ะសុំល្បែ5មកខ្ញុំត្រូវការល្បែ5អឺអានេះស៊ីលុយម្ល៉េះអើយអានេះល្បែ4វាឲ្យធំដឹងមកដោនក្រេតត្រូវហើយល្បែ5អើតលាក់បណ្ដោយឲ្យបលចូលចប់សិនមកអេតាអានេះបើយកទុកអាប់ល្បែបែបស្រួលជាងណាអានេះខ្ញុំធ្វើឲ្យគ្នាយើងមើលទេដូចខ្ញុំនិយាយចឹងមកថាប៉ុណ្ណឹងបានណាតែគ្នាយើងឡើងដល់ល្បែ5ហើយយ៉ាប់ឲ្យបាទ5 4 5ហ្នឹងចង់យ៉ាប់ឲ្យនេះឃើញទេមកបាន5ដល់នេះប៉ុណ្ណឹងអីបានហើយរួចខ្លួនណានេះរួចខ្លួនណា4ណា5អានេះ4ប៉ុណ្ណឹងបានណាខ្ញុំសុំធំល្បែ4សាថ្មីសិនណាតោះសុំ4មក4ឡើងវិញញ៉ែអស់លុយហើយអូខេអញ្ចឹងសរុបទៅសរុបមកគឺអត់ដូចបាននិយាយអញ្ចឹងបើសិនជាអាប់ចំណេញជាងមកហ្នឹងហើយគឺជាមិនសូវវេទនាអញ្ចឹងទេបាទហើយយើងទៅមើលសិនតិចទៅពេលហើយយើងមានកន្លែងអាប់អូវាបាទមើលមកតិចសល់កាក់អាប់អូវានេះវាយើងអាប់អស់ប៉ុន្មាននេះនេះអាប់អស់ប្រហែល200នេះបាន4ឃើញហើយ
អស់400តំបន់នេះស្អីគេហ្នឹងខ្វះទៀតបាទខ្វះអស់ម៉ាណយតំបន់ដែរណាតែយ៉ាងណាក៏វាក្រាន់បាដែរខ្ញុំនិយាយចឹងមិនសមអាប់ទៅអាប់ពីនោះមិនតិចតិចសិនទៅបាទប៉ុណ្ណឹងបានហើយមើលស្កាយើងដាក់លេងទៅបាទវេ4វាឡើងហើយហើយចាំមើលពេលតនេខ្ញុំធ្វើការអាប់ទៀតចឹងនៅប៉ុណ្ណឹងបានហើយអូខេចឹងនេះយើងយល់ហើយណាជាមួយនឹង event ហ្នឹងហើយអើខ្ញុំធ្វើខ្លួនឯងទៅបាទចង់ចំណេញចង់ខាតចង់អីអានឹងអាស្រ័យលើខ្លួនឯងណាហើយខ្ញុំមើលទៅស្ថានភាពរបស់វាក៏មិនស្រួលហ្មងដែរបាទបើពី level 1 level 2 level 3ហ្នឹងអឺដបេះតែដល់ level 4ហើយរៀងយ៉ាប់តិចណា level 4ចូល level 4ចង់យ៉ាប់យើហ្នឹងហើយហេអញ្ចឹងប៉ុណ្្នឹងសិនណាបាយបាយនេះយើងបាយបាយ